បាទជំរាបសួរបងប្អូននៅក្នុងថង់ពណ៌សនេះគឺជាកន្ត្រៃសក់ខ្សែភ្លើងទៀតហើយតែប្រភេទនេះគឺអាចបត់បានជាមួយខ្ញុំបត់ឲ្យបងប្អូនមើលវាពិសេសត្រង់ហ្នឹងណានេះផាច់មុខងារវាបត់បានហើយអីសំខាន់មានទូលវិសទៀតនេះឃើញទេទូលវិសហ្នឹងគឺយើងអាចមូលពីភ្លើងមូលអីតិចតួចអីចឹងណានេះមានទាំងតប៉ែតមានទាំង4ឆុងលយមានពណ៌ទឹកមាសទៀតហើយចាំមើលវាមានមុខងារអីទៀតនៅក្នុងនេះមានប៊ិចភ្លើងប៊ិចភ្លើងសម្រាប់វាស់ភ្លើងនេះបងប្អូនកន្លែងនេះយើងចាប់ភ្លើងណាយើងមើលវាស់ភ្លើងនេះឃើញទេមេដៃយើងដាក់កន្លែងនេះកន្លែងចាប់ម៉ាស់របស់យើងអញ្ចឹងដាក់ទៅមិនវាឃើញយើងភ្លឺខ្លាំងឃើញទេបងប្អូនអញ្ចឹងវាលយត្រង់ហ្នឹងណាវាលយត្រង់ថាមានប៊ិចភ្លើងហើយមានទល់វិសមានតែកាប់បានទៀតអញ្ចឹងយើងទៅមើលកន្លែង review ចាស់យើងម្ដងវិញបាទឥឡូវយើងដឹងមុខងារពីបត់បានទល់វិសហើយនឹងប៊ិចភ្លើងហើយឥឡូវយើងមកមើលមុខងារផ្សេងផ្សេងទៀតអាអាកន្លែងនេះកន្លែងកាត់ប្រឡងភ្លើងកាត់អេកាត់ប្រឡងភ្លើងកាត់ប្រឡងអា5លីអាកន្លែងយើងដាក់ទូភ្លើងទូអីអញ្ចឹងបើយើងមានប្រឡងទៅយើងសោកចូលក្នុងហ្នឹងហើយច្បាច់ទៅដាច់ឃើញទេហើយឧទាហរណ៍រឿងខ្សែភ្លើងនេះតែបើប្រឡងអា5លីដែលយើងកាត់បានហើយមួយទៀតអឺមុខងារនេះសក់អេសក់ឲ្យពុះច្រឡំអញ្ចឹងយើងដាក់អាផ្លែកបិតហ្នឹងចំឡៃហ្នឹងហើយយើងយកវាមកហូតឡៃនេះឃើញទេហូតអាកន្លែងកង់មូលហ្នឹងណាអញ្ចឹងខ្សែហ្នឹងឃើញឃើញស្នាមដាច់នេះនេះដាច់ដាច់ល្អមែនតើចង់យើងមិនបាច់ទៅយកកបិតមកវះចេះនាំខ្លាច់មុតដៃអីចឹងទេអញ្ចឹងក៏ហាបើយើងចង់ពុះយើងគ្រាន់តែហាដាក់ឲ្យចំអាលើកង់ពណ៌ទឹកមាសហ្នឹងហើយអាផ្លែអាមជុលដូចផ្លែកបិតមុតឬមជុលហ្នឹងឲ្យដាក់ចំពុះកដាហើយយើងទាញហ្មងទាញចេញមកឃើញពុះដាច់ស្អាតហ្មងអានេះស្រួលចាប់ទៀតណាភាសាអីកន្លែងចុងតកាប់មានធ្វើកលៈតិចមួយឲ្យយើងចាប់ខ្សែភ្លើងបានអញ្ចឹងចាប់អត់ខ្លាចល្អទេហើយកន្លែងនេះកន្លែងសក់ទូទៅដែលយើងថាកត្រៃទូទៅដែលមានអញ្ចឹងណាយើងអាចសក់ដាក់ឲ្យចំនឹងអាលីដែលគេទៅសេលើនឹងមកវាស្រួលវាអត់ធំពេកអត់ទូចពេកយើងអាចពុតកាច់កោងបានអីស្រេចតាមចិត្តយើងដែលយើងធ្វើតាមការងារជាក់ស្ដែងរបស់យើងហ្នឹងណាហើយចំពោះមួយទៀតអឺគៀកក្បាលកោសនេះអានេះគៀកក្បាលកោសអញ្ចឹងបើយើងកោសអីយើងដាក់ទៅច្បាច់គៀបទៅបានហើយហើយមានលក្ខណៈមួយទៀតកន្លែងនេះមុខងារសម្ងាត់គេដែរអាហ្នឹងកាត់ខ្សែលួសឧទាហរណ៍ឲ្យមានលួសណាយើងអត់កាត់កន្លែងមុខនេះទេវាអាចធ្វើឲ្យខូចមុខកធិយសារកន្លែងហ្នឹងវាស្ដើងគេសម្រាប់កាត់ខ្សែភ្លើងអញ្ចឹងគេធ្វើកលៈកនេះមួយឲ្យយើងកាត់អឺលួសកន្លែងហ្នឹងវាដែកក្រាស់អញ្ចឹងពេលណាលួសនៅហ្នឹងទៅវាគៀបមកដាច់លួសហ្នឹងមកហើយអត់ប៉ះពាល់មួយមុខខាងនេះទេអញ្ចឹងមុខខាងនេះយើងទុកកាត់ខ្សែភ្លើងហើយអាមុខគល់ខាងនេះយើងទុកកាត់ខ្សែលួសហើយមួយទៀតចាំមើលខ្ញុំប្រាប់ឡើងនេះមួយទៀតអាមុខ4នេះខ្ញុំចូលចិត្តប្រើភាសាអីអាហ្នឹងអឺមួលខ្សែភ្លើងទៅឃើញស្អាតយើងមួលខ្សែភ្លើងទៅឃើញស្អាតជាមួយនឹងសក់តែមុតណាខ្ញុំធ្លាប់កាន់អា V5 អឺមានបកគីហើយដល់ពេលមកកាន់អានេះខ្ញុំចង់ភ្ញាក់ដែរថាចំកត្រៃតម្លៃល្អហើយមុខងារច្រើនហើយអឺគុណភាពប្រើបាននិយាយទៅគុណភាពល្អខ្ញុំខ្ញុំចូលចិត្តតាមពិតឥឡូវខ្ញុំលក្ខណៈចង់ចាប់ផ្ដើមមើលអីវ៉ាន់រៀងធូរថ្លៃវិញចាដោយសារអីអឺអីវ៉ាន់ធូរថ្លៃយើងប្រើការងារអីចឹងទៅមិនមែនថាអត់ទេវាឥឡូវអីវ៉ាន់ធូរថ្លៃសឹងថាទំនើបជាងអីវ៉ាន់អាថ្លៃថ្លៃផងហើយមួយទៀតយើងប្រើអត់ស្ដាយលុយពេលបាត់ព្រោះបងប្អូននឹងស្រាប់ហើយបងប្អូនជាងជាងគាត់ឈឺក្បាលវិលមុខជាងគេគឺអីវ៉ាន់បាត់នៅការដ្ឋានណានេះហើយដល់ចឹងទៅយើងការចំណាយរបស់យើងហ្នឹងក៏ច្រើនហើយបាត់អីវ៉ាន់បាត់អីទៀតជួនកាលខ្ចីចុះខ្ចីឡើងបាត់អីវ៉ាន់ដែលយើងស្រឡាញ់ហ្នឹងរៀងមួម៉ៅដែរតាតាតបាត់ដូចថាខ្ញុំធ្លាប់ប្រើប្រភេទអាល្អល្អដល់ពេលយើងទៅធ្វើការបាត់និយាយពីថាស្ដាយស្ដាយបើហាខូចអត់ស្ដាយណាតែប្រើបាត់ហ្នឹងស្ដាយខ្លាំងហ្មងហើយមួម៉ៅមួយថ្ងៃពេញ អញ្ចឹងឥឡូវទៅធ្វើការមើលតាមកន្លែងដែរបើយើងធ្វើនៅផ្ទះប្រើតាមផ្ទះអីផ្ទះយើងនៅក្នុងផ្ទះយើងផ្ទាល់ប្រើល្អសៀតនៅចង្កេះតាមខ្លួនតែដល់ពេលនៅកន្លែងដាក់មុំមុំទៅហើយតែកន្លែងធ្វើការដាក់មុំមុំទៅខ្លាចបាត់ហើយខ្លាចខ្ចីបាត់ហ្នឹងមកហើយនេះកន្លែងនេះកន្លែងយើងចាប់ណាចាប់មុខឌីតកាប់អញ្ចឹងហើយយើងស៊កចូលកន្លែង disjoncteur កាពីភ្លើងអីចឹងទៅហើយយើងមួវិសមួអីទៅនិយាយទៅបើបងប្អូនជាងភ្លើងអីក៏ដឹងអាមុខងារនេះវាស៊កកន្លែងក្លៀតក្លៀតហើយកន្លែងនេះវិញគឺយើងមួខ្ចៅអានេះមួលបាន10លីហើយអាកន្លែងនេះមួលបាន6លីប្រឡុងប្រឡុងអាក្បាលប្រឡុងហ្នឹង6លីហើយ10លីហើយមួយទៀតនេះក្បិតក្បិតវាល្អក្បិតមុតនិយាយទៅអាមុខងារក្បិតហ្នឹងខ្ញុំចូលចិត្តហ្មងដោយសារអីតពេលភ្លើងតរៀងស្អកកជាខ្សែសារតាមមួយរយៈនេះកមិនសូវល្អវាភ្លៀងហងអីហងអឺមុខងារហ្នឹងជាមួយឈប់ខ្ញុំឧទាហរណ៍ជាក់ស្ដែងបងប្អូនមើលនេះខានថតយូរឥឡូវឃើញកាមេរ៉ារៀងញ័រញ័រមិននេះហើយចេះហ្មងស្រួលស្រួលបងប្អូនមើលផងតពីភ្លើងបើយើងត្រូវកៅមួយកុងតាក់ត្រូវអត់អញ្ចឹងពេលកៅមួយកុងតាក់អានេះឧទាហរណ៍កុងតាក់3អានេះចូលអាទី1ចូលទី1ហើយអានេះចូលទី2អញ្ចឹងអាទី2នេះមិនបាច់កាត់ទេកន្លងវាយកហ្មងកន្លងចេះឈប់ធ្វើឲ្យយើងចង់ធ្វើស្អាតឲ្យបងប្អូនមើលអញ្ចឹងទៅបញ្ចេញស្នាដៃខានធ្វើជាងយូរហើយហើយតបមកចិត្តវាតែចិត្តទៅវាទៅអារបូតអាខ្សែនេះខាងលើនេះវិញធ្វើម្ដងទៀតយើងចាយពេលបងប្អូនខាតពេលបងប្អូនបិទអានេះសិនកុំឲ្យវាល្អិលអញ្ចឹងយើងកន្លងសារថ្មីមកចាំខ្ញុំប្រាប់អាកន្លែងពុះខ្សែកដាចូលកុងតាក់ហ្នឹងតែបងជាងជាងគាត់ដឹងហើយតែនេះក៏ខ្ញុំចង់បង្ហាញដែរបងប្អូនដែលគាត់អត់ដឹងពីមុខងារហ្នឹងណាវាស្រួលអាកន្លែងកន្ត្រៃហ្នឹងវាមានកបិតនៅនេះអញ្ចឹងយើងមិនបាច់តម្លាក់អឺកន្ត្រៃចោលហើយយកកបិតឡាមមកឆូតទេយើងយកកបិតហ្នឹងមកឆូតវិញមកយើងមកប្រើវាមកវាអាខ្សែហ្នឹងវាចង់ល្អិលទៅទៀតហើយឧស្សាហ៍ខ្លីវែងយើងស្រួលចិត្តនេះឃើញទេវាពុះកដាអញ្ចឹងស្រួលបានសំខាន់អាកងុកនេះស្រួលប្រើមែនចាប់មកអត់ឲ្យកន្លាច់ទេឃើញចាប់មកអត់កន្លែងចាប់មកជាប់នៅហ្នឹងមកអញ្ចឹងមិនថាឥឡូវអីវ៉ាន់ថោកមិនប្រកាសថាអន់ទេជួនកាលទំនើបជាងអីវ៉ាន់ថ្លៃទៀតផ្សារមុខងារច្រើនហ្នឹងទៅធ្វើឲ្យយើងកាន់តែស្រួលធ្វើការទៅធ្វើការទៅហើយនេះអាយើងធ្វើបត់កដានហ្នឹងទៅយើងញុកចូលពីភ្លើងហើយបើកុងតាក់អេអីថ្ងៃនេះមិនដិតណាញុកចូលកុងតាក់ភ្លើងហើយបើយើងមានកុងតាក់មួយទៀតយើងកៅយើងពុះអានេះមកមួយទៀតមកពុះឲ្យសក់អញ្ចឹងមកហើយញុកចូលមួយទៀតមកអញ្ចឹងវាស្រួលយើងមិនបាច់ដោះដៃអឺមកខាងតម្លាក់ប្រកាប់នេះកន្ត្រៃសក់ខ្សែភ្លើងហ្នឹងមួយខាងទៅតែកាន់កូនកបិតដើម្បីមកសក់អញ្ចឹងយើងមានតែអានេះមួយយើងឡើងដូចចដើអីខ្ពស់ខ្ពស់អីចឹងទៅយើងវាពិបាកដាក់ដៃចោះដាក់ដៃឡើងយើងអាចយកនេះមកធ្វើការបានពុះសក់មួលឆូតចិត្តវាស់ភ្លើងទលវិសអីមានទាំងអស់មួយឈុតហ្នឹងហ្មងអញ្ចឹងតាមម្ដុំនេះដែលយើងបត់បានដាក់ចូលកប៉ៅបានណាយើងអាចធ្វើការបានច្រើនមុខមិនបាច់លក្ខណៈថាមានស្ពីងសពងជាប់កប៉ៅអីហើយតម្លៃវាវិញត្រឹមតែ9ដុល្លារទេបញ្ជាក់9ដុល្លារសេវា1ដុល្លារសេវា1ដុល្លារហ្នឹងមិនដឹកនៅតែភ្នំពេញណាគឺ25ខេត្តក្រុងអញ្ចឹងបើបងប្អូនចង់បានកុំភ្លេចតាក់ទងមកកាន់សម្ភារៈជាងសូមអរគុណ។